អតិជនជាទីមេត្រីដលែកដើម្បីច្រោះនៅសារធាតុមួយចំនួនដូចជាអ៊ុយរ៉េប៉ូតាស្យូមនិងសារធាតុផ្សេងផ្សេងជាដើមដែលនឹងធ្វើឲ្យឈាមស្អាតវិលត្រឡប់ចូលទៅក្នុងខ្លួនអ្នកជំងឺឡើងវិញនោះមន្ទីរពេទ្យជរៃភ្នំពេញបានសម្ពោធនឹងដាក់ឲ្យដំណើរការផ្នែកលាងឈាមដោយផ្ដល់ជូនការចុះតម្លៃនេះគឺ 20% រយៈពេល1ខែពេញនៅក្រៅពិធីសម្ពោធជាផ្លូវការនាព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2018វិជ្ជាបណ្ឌិតងៀនមិនអទុញដែលជាឯកទេសលាងឈាមនិងជាប្រធានផ្នែកលាងឈាមរបស់មន្ទីរពេទ្យជូរ៉េវៀតណាមដែលបានចូលរួមដឹកនាំបច្ចេកទេសនៅមន្ទីរពេទ្យជូរ៉េភ្នំពេញបានប្រាប់ក្រុមអ្នកសារព័ត៌មានថាការបញ្ចុះតម្លៃនេះនឹងផ្ដល់ជូនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី10ខែមករាឆ្នាំ2019ខាងមុខជាមួយនឹងម៉ាស៊ីនដែលមានគុណភាពដែលនាំចូលពីប្រទេសអាល្លឺម៉ង់លោកបានបន្តថាការលាងឈាមធ្វើឡើងចំពោះតែអ្នកជំងឺខ្សោយតម្រងនោមឬខូចតម្រងនោមដោយពុំអាចច្រោះចេញនៅសារធាតុពុលផ្សេងផ្សេងជាដើមវិជ្ជាមណ្ឌលបានបន្តថាអ្នកជំងឺដែលត្រូវប្រើប្រាស់សេវាលាងឈាមដែលមានដូចជាអ្នកជំងឺទឹកនោមផ្អែមអ្នកជំងឺឡើងសម្ពាធឈាមអ្នកជំងឺឡើងឈាមផងរួមទាំងទឹកផ្អែមផងហើយលោកបានបញ្ជាក់បន្ថែមថាចំពោះអត្ថប្រយោជន៍ផ្សេងៗបន្ទាប់ពីលាងឈាមនឹងធ្វើឲ្យគុណភាពជីវិតប្រសើរឡើងបន្ថែមទៀតកាត់បន្ថយការប៉ះពាល់ទៅដល់សរសៃឈាមនិងបេះដូងនិងទប់ស្កាត់ការវិវត្តនៃការខ្សោយតម្រងនោមនិងជំងឺមួយចំនួនទៀត។